សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាយើងខ្ញុំមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាល ផ្ដាញ្ញាបន្តឧបត្ថម្ភសាច់ប្រាក់ដល់ពលរដ្ឋក្រីក្របើស្ថានភាពកូវីដមិនធូរស្បើយអាញាធិបតីមានការណានអាយ៉ានិងធនធានគីមួយក្រោយរកឃើញករណីឆ្លងកូវីដថ្មីក្នុងសហគមន៍ហើយនឹងសេចក្តីរាយការណ៍អំពីអង្គការនិងអ្នកសារព័ត៌មានបារម្ភថាច្បាប់ថ្មីមួយរបស់បារាំងអាចនឹងរឹតបន្តឹងសេរីភាពរបស់ពួកគេសំលោកអ្នកនាងរងចាំស្ដាប់សេចក្តីលម្អិតនៃសេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលអានជូនដោយលោកជ្រាវណ
ីអាមេរិកដូណាល់ត្រាំបានដាក់បំរាមដល់ការនាំចូលផលិតផលធ្វើពីកប្បាសរបស់ក្រុមហ៊ុនដែលគ្រប់គ្រងដោយរដ្ឋចិនដោយសារតែផលិតផលទាំងនោះប្រើប្រាស់កម្លាំងពលកម្មដោយបង្ខំនិងក្រុមជនជាតិភាគតិចដែលត្រូវបានគេឃុំឃាំងទីភ្នាក់ងារការពារព្រំដែននគរសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃពុធដោយបិទបញ្ចប់ការដឹកជញ្ជូនផលិតផលពីក្រុមហ៊ុន Xinjiang Protection and Construction Corps ឬ HPCC ដែលមានការពាក់ព័ន្ធនឹងកងទ័ពចិនបទបញ្ជានេះក៏តម្រូវផងដែរឲ្យក្រុមហ៊ុនអាមេរិកនានាដែលចង់នាំចូលផលិតផលកប្បាសពីប្រទេសចិនត្រូវបង្ហាញថាខ្លួនមិនបាននាំផលិតផលមកពីក្រុមហ៊ុនចិន XPCC ឬក៏មានខ្សែសង្វាក់ផ្គត់ផ្គង់ដល់ក្រុមហ៊ុននេះទេតំបន់ស្វ័យភាពស៊ីនជាងគឺជាប្រភពសំខាន់នៃផលិតផលកប្បាសនិងវាយនភ័ណ្ឌផ្សេងៗទៀតដែលត្រូវបានបញ្ជាទិញដល់ក្រុមហ៊ុនសម្លៀកបំពាក់ដែលមានយីហោល្បីធំៗជាច្រើននៅលើពិភពលោកក្រុមហ៊ុនចិន XPCC ផលិតសម្ភារៈដែលធ្វើពីកប្បាសរបស់ចិនប្រមាណ 30% ក្នុងឆ្នាំ2015លោកខិនឃូស៊ីណាលីអនុរដ្ឋមន្ត្រីស្ដីទីនៃក្រសួងសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកដែលជាស្ថាប័នមួយគ្រប់គ្រងលើទីភ្នាក់ងារការពារព្រំដែននិងគយអាមេរិកនោះបានប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍មួយថារាល់សម្លៀកបំពាក់ដែលបិទម៉ាកថាផលិតក្នុងប្រទេសចិននោះគួរត្រូវពិចារណាថាជាស្លាកព្រមានដែលផលិតផលនេះត្រូវបានផលិតឡើងដោយកម្លាំងទេសកលលោក Mark Morgan ប្រធានស្ដីទីនៃទីភ្នាក់ងារការពារព្រំដែននគរសហរដ្ឋអាមេរិកបានគូបញ្ជាក់ថាការរំលោភសិទ្ធិជាប្រព័ន្ធនៃការប្រើប្រាស់កម្លាំងពលកម្មដោយបង្ខំរបស់ចិនក្នុងតំបន់ស៊ីនជាងជាការរំខានមួយដល់ក្រុមហ៊ុនចំនួនអាមេរិកនានានិងអ្នកប្រើប្រាស់ទាំងអស់ការប្រើប្រាស់កម្លាំងពលកម្មដោយបង្ខំជាការរំលោភសិទ្ធិមនុស្សដែលធ្វើឲ្យប៉ះពាល់ដល់កម្មករដែលងាយទទួលរងគ្រោះនិងនាំឲ្យមានការប្រកួតប្រជែងមួយមិនស្មើភាពគ្នាក្នុងខ្សែសង្វាក់ផ្គត់ផ្គង់ទំនិញនៅក្នុងពិភពលោកមេដឹកនាំពិភពលោកនិងមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់នានាជាង100នាក់នឹងជួបប្រជុំតាមប្រព័ន្ធអនឡាញនៅក្នុងសម័យប្រជុំពេញអង្គពិសេសរបស់អង្គការសហប្រជាជាតិនៅថ្ងៃប្រហ័សដើម្បីពិភាក្សាពីវិធីឆ្លើយតបជាសកលប្រឆាំងជំងឺ COVID-19 និងការបង្កើតយុទ្ធសាស្ត្រសម្រាប់ការស្ដារឡើងវិញលោក Brendan Verma អ្នកនាំពាក្យរបស់ប្រធានសម័យប្រជុំពេញអង្គរបស់អង្គការសហប្រជាជាតិបានលើកឡើងថាសម័យប្រជុំពិសេសនេះមានគោលបំណងបង្កើតនូវយុទ្ធសាស្ត្រពហុភាគីក្នុងចំណោមប្រទេសនានាភាគីអង្គការសហប្រជាជាតិវិស័យឯកជននិងក្រុមហ៊ុនផលិតវ៉ាក់សាំងជំងឺ COVID-19 ដើម្បីរកវិធីដាក់ចេញនូវយុទ្ធសាស្ត្រស្ដារឡើងវិញសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន AP បានឲ្យដឹងថាកិច្ចប្រជុំនៅថ្ងៃសុក្រដែលជាថ្ងៃទី2និងជាថ្ងៃចុងក្រោយនោះនឹងមានរួមផងដែរនៅវេទិកានៃការពិភាក្សាចំនួន3តាមប្រព័ន្ធអនឡាញគឺការពិភាក្សាពីការឆ្លើយតបជាសកលចំពោះជំងឺរាតត្បាតការវិវត្តទៅមុខនៅពេលបច្ចុប្បន្នជុំវិញវ៉ាក់សាំងការពារវីរុសកូវីដ-19និងការស្ដារឡើងវិញនៃសេដ្ឋកិច្ចសកលក្រោយការរាតត្បាតនៃជំងឺ COVID-19 កម្មវិធីអភិវឌ្ឍសហប្រជាជាតិឬហៅកាត់ថា UNDP បានផ្សព្វផ្សាយនៅរបាយការណ៍សិក្សាមួយដោយបានប្រមាណថាការឆ្លងរាតត្បាតនៃជំងឺ COVID-19 អាចបណ្តាលឲ្យមនុស្សប្រមាណ207លាននាក់នៅជុំវិញពិភពលោកធ្លាក់ក្នុងស្ថានភាពក្រីក្រធ្ងន់ធ្ងរដោយធ្វើចំនួនសរុបនៃជនក្រីក្រកើនជាង1000លាននាក់ត្រឹមឆ្នាំ2030នៅក្នុងរបាយការណ៍ផ្សេងមួយទៀតដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃប្រហោះដោយកិច្ចប្រជុំរបស់អង្គការសហប្រជាជាតិស្ដីពីពាណិជ្ជកម្មនិងការអភិវឌ្ឍបានដឹងថាប្រទេសដែលមានការអភិវឌ្ឍតិចប្រមាណជាង50ប្រទេសនឹងជួបប្រទះនូវស្ថានភាពសេដ្ឋកិច្ចដ៏អាក្រក់ក្នុងរយៈពេល3ទសវត្សរ៍ខាងមុខនឹងធ្វើឲ្យមនុស្សចំនួន32លាននាក់ធ្លាក់ក្នុងភាពក្រីក្រគ្រាន់តែក្នុងឆ្នាំនេះតែមួយប៉ុណ្ណោះ The Voice of America អ្នកស្រាវជ្រាវសន្តិសុខរបស់ក្រុមហ៊ុន IBM បាននិយាយថាគេបានរកឃើញការព្យាយាមចូលលួចដោយប្រើប្រាស់ email បោកបញ្ឆោតដោយមនុស្សមួយក្រុមដើម្បីប្រមូលយកទិន្នន័យព័ត៌មានតាមប្រព័ន្ធអ៊ីនធឺណិតពាក់ព័ន្ធនឹងការផ្ទុយតាំងរបស់អង្គការសហប្រជាជាតិក្នុងការចែកចាយវ៉ាក់សាំងការពារជំងឺ COVID-19 ទៅឲ្យប្រទេសកំពុងអភិវឌ្ឍនោះក្រុមហ៊ុន IBM បញ្ជាក់ថាខ្លួនមិនបានដឹងច្បាស់នោះទេថាតើអ្នកណាជាអ្នកនៅពីក្រោយនៃការព្យាយាមចូលលួចនេះប៉ុន្តែក្រុមហ៊ុន IBM ថាក
ដែលមានការប្រុងប្រយ័ត្ននោះគឺក្រុមហ៊ុនដែលមានមូលដ្ឋាននៅប្រទេសមួយចំនួនដូចជាប្រទេសអាល្លឺម៉ង់អ៊ីតាលីកូរ៉េខាងត្បូងនិងកោះតៃវ៉ាន់ហើយថាអាចជារដ្ឋមួយរបស់ប្រទេសមួយជាអ្នកនៅពីក្រោយការព្យាយាមចូលលួចនៅព័ត៌មានទាំងនោះ ក្រុមហ៊ុនបណ្ដាញសង្គម Twitter បានដាក់ចេញនូវគោលការណ៍តឹងរ៉ឹងជាងមុនដោយបន្ថែមការហាមប្រាមចំពោះការប្រើប្រាស់ភាសាអមនុស្សធម៌ពាក់ព័ន្ធនឹងអំពើនឹងចិត្តសាស្ត្ររបស់បុគ្គលផ្សេងៗក្រុមហ៊ុនបណ្ដាញសង្គមមួយនេះបានប្រកាសពីការចាប់ផ្ដើមអនុវត្តគោលការណ៍ថ្មីបន្ថែមរបស់ខ្លួននេះចាប់ពីថ្ងៃពុធតទៅបណ្ដាញសង្គម Twitter លើកឡើងថាខ្លួននឹងដកចេញរាល់ការផុសបង្ហោះណាដែលធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃហើយអ្នកដែលប្រើប្រាស់បានរាយការណ៍មកក៏ដូចជាការត្រួតពិនិត្យនៅក្នុងខ្លឹមសារបង្ហោះទាំងឡាយដែលរំលោភគោលការណ៍របស់ក្រុមហ៊ុនជនល្មើសនឹងត្រូវបានគេផ្អាកគណនីប្រើប្រាស់មួយរយៈ ក្រុមហ៊ុន Twitter បានលើកឡើងថាតាមការស្រាវជ្រាវបង្ហាញថាខ្លឹមសារបង្ហោះដែលមានភាពគ្រោះគ្រាតបែបអមនុស្សធម៌អាចនាំឲ្យមានបញ្ហាធ្ងន់ធ្ងរជាក់ស្ដែងកើតឡើងនៅលើពិភពលោកហើយយើងចង់ធានាថាមនុស្សកាន់តែច្រើនថែមទៀតនៅជុំវិញពិភពលោកនឹងត្រូវបានទទួលការការពារប្រទេសបង់ក្លាដេសបានចាប់ផ្ដើមបញ្ជូនជនភៀសខ្លួនរ៉ូហិនយ៉ាជាច្រើនអ្នកកាលពីថ្ងៃព្រហស្បតិ៍ទៅកាន់តំបន់កោះមួយដែលធ្វើឲ្យអង្គការសហប្រ
ដែលបានបង្កឡើងដោយរដ្ឋាភិបាលអាមេរិកនៅក្នុងឆ្នាំ 2020 ជនភៀសខ្លួនរ៉ូហេនយ៉ាប្រហែលជិត1លាននាក់ដែលភៀសចោលបានរត់គេចខ្លួនពីការវាយប្រហាររបស់កងទ័ពក្នុងប្រទេសមីយ៉ាន់ម៉ាដែលនៅជាប់ប្រទេសបង់ក្លាដេសក្នុងឆ្នាំ 2017 ហើយបានមករស់នៅក្នុងជំរំភៀសខ្លួនមួយចំនួនដែលគ្មានអនាម័យក្នុងភៀសអាគ្នេយ៍ប្រទេសបង់ក្លាដេសដោយមានជនភៀសខ្លួនជាច្រើនបានបដិសេធមិនព្រមត្រឡប់ទៅកាន់លំនៅដើមរបស់ខ្លួនវិញក្នុងប្រទេសមីយ៉ាន់ម៉ាដោយគ្មានការធានាសុវត្ថិភាពនិង
មន្ត្រីប៉ូលីសបានអញ្ជើញនៅថ្ងៃប្រហ័នេះថាមានឡានក្រុងយ៉ាងហោចណាស់ក៏ចំនួនដប់ដែរបានដឹកជញ្ជូនជនភៀសខ្លួនចេញពីជំរំជនភៀសខ្លួនក្នុងតំបន់ខកស្បាសាឈ្មោះទៅកាន់ទីក្រុងកំពង់ផែឈិតថាកងមន្ត្រីប៉ូលីសមូលដ្ឋានបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ថាឡានក្រុងទាំងដប់នោះបានដឹកជនភៀសខ្លួនប្រមាណ400នាក់ទៅកាន់តំបន់កោះដែលគេបានគ្រោងទុកនោះការិយាល័យអង្គការសហប្រជាជាតិក្នុងប្រទេសបង់ក្
ដែលបានជួយទទួលបានព័ត៌មានតិចតួចប៉ុណ្ណោះជុំវិញបញ្ហានេះ នេះបើតាមសារព័ត៌មាន AAP ដែលបានដកស្រង់ការប្រកាសរបស់ទីភ្នាក់ងាររដ្ឋបាលអវកាសជាតិរបស់ចិនទីភ្នាក់ងារនេះបានឲ្យដឹងថាយានអវកាសចិនឆេងហ្វាយស្ពេសក្រាហ្វបានចុះចតក្នុងភពព្រះច័ន្ទនៅថ្ងៃអង្គារហើយពេលនេះបានបញ្ចប់បេសកកម្មរបស់ខ្លួនហើយក្នុងការប្រមូលវត្ថុសំណាក់ដុំថ្មនឹងដី លោកអ្នកនាងជាទីមេត្រី រដ្ឋាភិបាលបានផ្តល់ប្រាក់ដល់ពលរដ្ឋក្រីក្រចំនួន 769,000 គ្រួសារឬស្មើនឹងជាង 2.8 លាននាក់នៅក្នុងខែទី 6 នៃកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដើម្បីឆ្លើយតបចំពោះការលំបាកផ្នែកហិរញ្ញវត្ថុរបស់ពលរដ្ឋក្នុងពេលមានការឆ្លងរាតត្បាតនៃជំងឺ COVID-19 មន្ត្រីជាន់ខ្ពស់ក្រសួងផែនការនិយាយថារដ្ឋាភិបាលបានចំណាយប្រាក់ជាង 135 លានដុល្លារគិតមកត្រឹមចុងខែវិច្ឆិកាហើយការឧបត្ថម្ភប្រាក់នេះ នឹងបន្តឆ្លងដល់ឆ្នាំ 2021 បើផលប៉ះពាល់នៃវិបត្តិ COVID មិនស្រាក់ស្រានទេនោះ លោកហុលរស្មីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅ មន្ត្រីជាន់ខ្ពស់នៃក្រសួងផែនការថ្លែងនៅថ្ងៃប្រហោះនេះថាពលរដ្ឋក្រីក្រដែលបានទទួលការឧបត្ថម្ភសាច់ប្រាក់ពីរដ្ឋាភិបាលបានកើនឡើងដល់ 769,000 គ្រួសារបើគិតត្រឹមថ្ងៃទី 24 ខែវិច្ឆិកា
ើយចំនួនពលរដ្ឋក្រីក្រដែលត្រូវការជំនួយលុយកាក់ពីរដ្ឋាភិបាលអាចកើនឡើងទៀតតាមស្ថានភាពនៃជំងឺ COVID-19 កាលពីខែមិថុនារដ្ឋាភិបាលកម្ពុជាបានប្រកាសផ្តល់ជំនួយជាសាច់ប្រាក់ដល់គ្រួសារក្រីក្រនិងងាយរងគ្រោះចំនួនជាង56ម៉ឺនគ្រួសារឬស្មើនឹងជាង2លាន3សែននាក់ក្នុងគ្រាមានវិបត្តិជំងឺ COVID-19 នេះហើយថាចំនួនអ្នកក្រីក្រនេះអាចនឹងកើនឡើងថែមទៀតដោយរដ្ឋត្រូវចំណាយថវិកា25លានដុល្លារក្នុងមួយខែសម្រាប់ពួកគេលោកថេងបញ្ញាធនប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកអគ្គនាយកផែនការនៃក្រសួងផែនការប្រាប់ VOA នៅថ្ងៃប្រហោះនេះថារដ្ឋាភិបាលនៅបន្តផ្តល់សាច់ប្រាក់ជូនគ្រួសារក្រីក្រដោយការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលកន្លងមកថានឹងផ្តល់ជូនរហូតដល់ដំណាច់ឆ្នាំ2020នេះហើយការធ្វើដូចនេះនឹងនៅបន្តទៀតបើស្ថានភាពកូវីដមិនថមថយលោកបន្ថែមថាគិតមកត្រឹមថ្ងៃទី24ខែវិច្ឆិការដ្ឋាភិបាលបានចំណាយប្រាក់ប្រមាណ135លានដុល្លារលើពលរដ្ឋក្រីក្រ769,000គ្រួសារឬស្មើនឹងជាង2លាន8សែននាក់ហើយការចំណាយនេះនឹងនៅបន្តដល់ឆ្នាំ2021ប្រសិនបើពលរដ្ឋប្រឈមមុខនឹងការខ្វះខាតខាងថវិកាជាប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចដេជោថាទី1គឺរដ្ឋាភិបាលកម្ពុជាមិនប្រដៅប្រដៅឬក៏ទុកឲ្យប្រជាជនយើងដាច់ស្រាយទេបាទនេះជំទី1ហើយចំណុចទី2គឺធនធានថវិកាគឺយើងដឹងហើយថាយើងរដ្ឋាភិបាលកម្ពុជាគឺត្រូវបំរុងថវិកាជាង1,000,000 ដុល្លារសហរដ្ឋអាមេរិកបាទសម្រាប់ជួយសម្រួលនៅខបាំងពលរដ្ឋកូវីដនេះបាទមិនមែនថាថាមកជាង1,000,000ហ្នឹងគឺសម្រាប់តែឧបត្ថម្ភសាធារណៈដល់ប្រជាជនក្រីក្រទេសម្រាប់ជួយទៅដល់ SME និងផ្សេងៗទៀតដែលវារងផលប៉ះពាល់សម្រាប់ឆ្នាំ2021លោកបញ្ជាក់ជាថ្មីទៀតថារដ្ឋាភិបាលនឹងបន្តជួយប្រជាពលរដ្ឋបើផលប៉ះពាល់ COVID បន្តវិប្រហាការរស់នៅរបស់ពលរដ្ឋអញ្ចឹងបើសិនជាដាច់ឆ្នាំ2020ហើយស្ថានភាពនឹងវានៅមិនប្រសើរប្រហែលជារដ្ឋាភិបាលនឹងពិចារណាតទៅទៀតហើយសម្រាប់ការពន្យារពេលក្នុងការបើកសាច់ប្រាក់អីយ៉ាងម៉េចទៅទៀតកាលពីថ្ងៃទី24ខែមិថុនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនប្រជាពលរដ្ឋដែលមានជីវភាពក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលជំងឺ COVID-19 មិនមែនជាការផ្តល់ប្រាក់អចិន្ត្រៃយ៍នោះទេហើយថារដ្ឋាភិបាលនឹងបន្តតាមដាននិងវាយតម្លៃផលប៉ះពាល់ជាក់ស្ដែងរៀងរាល់2ខែម្ដងការឧបត្ថម្ភសាច់ប្រាក់ចុងក្រោយនេះគឺធ្វើឡើង3ខែម្ដងពោលគឺគិតចាប់តាំងពីខែតុលាដល់ដំណាច់ខែធ្នូឆ្នាំ2020សម្រាប់ខែធ្នូនេះគឺជាខែទី6ដែលពលរដ្ឋក្រីក្របានទទួលសាច់ប្រាក់ពីរដ្ឋាភិបាលលោកហ៊ុនសែនធ្លាប់បានព្រមានចាត់វិធានការក្តៅលើអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ប្រសិនបើហ៊ានខុបខិតគ្នាដាក់បញ្ចូលសាច់ញាតិខ្លួនឯងដែលមិនមែនជាគ្រួសារក្រីក្រនិងងាយរងគ្រោះពិតប្រាកដដើម្បីទទួលបានប្រាក់ឧបត្ថម្ភយ៉ាងណាក៏ដោយមានការរិះគន់ថាកម្មវិធីឧបត្ថម្ភសាច់ប្រាក់នេះមិនបានទៅដល់គ្រប់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីការឆ្លងរាតត្បាតជំងឺ COVID-19 នោះទេពលគឺអ្នកដែលធ្វើការក្នុងវិស័យកសិកម្មឬអ្នកផ្ដល់សេវាម៉ាស្សាជាដើមនោះមិនត្រូវបានកំណត់ជាក្រុមអាទិភាពសម្រាប់ការជួយសង្គ្រោះនោះទេអ្នកស្រីឈឹមស៊ីថប្រធានសហជីពទ្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagawel មានប្រសាសន៍ថាអ្នកស្រីបានដាក់សំណើទៅរដ្ឋាភិបាលតាមក្រសួងការងារចំនួន2ដងរួចមកហើយគិតចាប់តាំងពីខែមិថុនាមកដើម្បីសុំការឧបត្ថម្ភ40ដុល្លារអាមេរិកសម្រាប់កម្មករដែលត្រូវព្យួរពីការងារក៏ប៉ុន្តែអ្នកស្រីថារដ្ឋាភិបាលមិនអើពើហើយរហូតមកដល់ពេលនេះកម្មករក្នុងកាស៊ីណូភាគច្រើនកំពុងប្រឈមវិបត្តិហិរញ្ញវត្ថុនៅពេលពួកគេបានត្រឡប់ចូលធ្វើការតែការងារនោះមិនពេញម៉ោងហើយនៅជំពាក់បំណុលធនាគារនិងអ្នកចងការប្រាក់បងប្អូនកម្មករនៅខាងសេវាកសានដែលកាលពីខែ6ហ្នឹងដាក់ញាក់កណ្ដាលគ្នាជាមួយនឹងពួកខ្ញុំពីខាងកាសាណូទៅស្នើសុំប្រាក់ឧបត្ថម្ភ40ដុល្លារនោះគឺគាត់ថាដោយសារក្រុមពួកខ្ញុំនោះគឺមិនមែនជាក្រុមនៅក្នុងវិស័យអត្ថិភាពដែលត្រូវតែរងគ្រោះដែលត្រូវជួយអញ្ចឹងជាក់ស្ដែងទៅយើងក៏មិនយល់អំពីបច្ចេកទេសដែលពួកគាត់គិតដែរមិនបានជាបច្ចេកទេសរបស់គាត់គិតនឹងអ្នកដែលរងផលប៉ះពាល់ខ្លះបានខ្លះមិនបាននឹងអ្នកស្រីបន្ថែមថាយើងគឺមានការខកចិត្តណាស់ការដែលឆ្លើយតបរបស់រដ្ឋាភិបាលនៅក្នុងកំឡុងវិបត្តិ COVID-19 នេះអញ្ចឹងខ្ញុំមិនដឹងថាសំណុំពរអីមិនទៀតឬពួកអីធ្វើដល់ទៅញាត់មានបុគ្គលិករាប់ពាន់នាក់ស្នើទៅរដ្ឋាភិបាលតាមរយៈក្រសួងហើយមិនមានការឆ្លើយតបផងខ្ញុំអត់ដឹងថា
វាត្រូវមានពាក្យអីត្រូវទៅសនំពោទៀតលោកថេងបញ្ញាធុនអគ្គនាយកផែនការនៃក្រសួងផែនការអះអាងថាអ្នករិះគន់ពីកម្មវិធីឧបត្ថម្ភសាច់ប្រាក់នេះមិនបានយល់ស៊ីជម្រៅនៃកិច្ចការបច្ចេកទេសរបស់អ្នកជំនាញក្នុងការកំណត់ស្ថានភាពជីវភាពពលរដ្ឋនិងស្ថានភាពគ្រួសារដែលសមនឹងទទួលបានការជួយពីរដ្ឋាភិបាលយើងកំណត់គ្រួសារក្រីក្រនឹងគឺមូលដ្ឋានផ្អែកទៅលើប៉ាន់គ្រួសារដែលគាត់កំពុងតកាន់អានេះគឺកន្លែងនឹងគឺយើងឯកជនគ្នាពីក្រុមប៉ុន្តែការយល់ឃើញឬក៏ការឫគុណរបស់អ្នកមួយចំនួនដោយសារគាត់មិនមែនអ្នកបច្ចេកទេសអញ្ចឹងគាត់អត់យល់ទេអត់យល់គេអត់យល់ទៅចេះតែមានការទីទៀនអញ្ចឹងបើតាមរបាយការណ៍បច្ចុប្បន្នភាពនៃសេដ្ឋកិច្ចកម្ពុជារបស់ធនាគារពិភពលោកដែលបានចេញផ្សាយកាលពីខែកញ្ញាឆ្នាំ2020នេះសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2020នេះត្រូវបានព្យាករទុកថានឹងមានកំណើនអវិជ្ជមានគឺដក 2% ដែលជាការធ្លាក់ចុះយ៉ាងគំហុកមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រថ្មីៗនេះរបស់កម្ពុជាជាហេតុប៉ះពាល់ធ្ងន់ធ្ងរទៅលើសុខុមាលភាពគ្រួសារនិងអាចធ្វើឲ្យភាពក្រីក្រកើនឡើងទៀតផងកាលពីចុងខែឧសភារបាយការណ៍ដាច់ដោយឡែកមួយទៀតរបស់ធនាគារពិភពលោកបានបង្ហាញថាដោយសារជំងឺ COVID-19 ភាពក្រីក្រក្នុងឆ្នាំ2020អាចនឹងកើនឡើងពី3ទៅ 11% ប្រសិនបើអ្នកដែលស្ថិតក្នុងវិស័យរងផលប៉ះពាល់បន្តបាត់បង់ចំណូលអស់ 50% ក្នុងរយៈពេល6ខែជាប់គ្នាមន្ត្រីរដ្ឋាភិបាលកម្ពុជាបានថាអត្រាភាពក្រីក្ររបស់កម្ពុជាមានជាង 10% មុនពេលមានវិបត្តិជំងឺ COVID-19 បើតាមធនាគារពិភពលោកដដែលជំងឺ COVID នេះធ្វើឲ្យការងាររបស់ប្រជាពលរដ្ឋកម្ពុជាយ៉ាងតិច1,760,000 នាក់ស្ថិតក្នុងហានិភ័យរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរាជធានី Washington ករណីឆ្លងជំងឺ COVID-19 ក្នុងសហគមន៍បន្តការឡើងនៅថ្ងៃប្រហ័សម្សិលមិញនេះដោយអាជ្ញាធរឈានទៅដល់ការបិទជាបណ្ដោះអាសន្ននៅអគារកាណាឌីយ៉ានិងធនាគារ Cathay United ក្រោយពីបងប្អូន2នាក់ដែលម្នាក់ម្នាក់បម្រើការនៅអគារធនាគារទាំងពីរត្រូវបានរកឃើញថាមានវិជ្ជមាន COVID-19 លោកអូនឆេងប៉រាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅអាជ្ញាធរនៅថ្ងៃប្រហ័សនេះបានសម្រេចបិទជាបណ្ដោះអាសន្ននៅវិមានកាណាឌីយ៉ានៅសាខាធនាគារ Cathay United ពាក់ព័ន្ធចង្កោមឆ្លងកូវីដថ្មីនៅក្នុងសហគមន៍ការសម្រេចបិទនេះក្រោយក្រសួងសុខាភិបាលបានប្រកាសថាខ្លួនរកឃើញករណីឆ្លងកូវីដ19ក្នុងសហគមន៍លើបរិសុទ្ធវ័យ23ឆ្នាំជាបុគ្គលិកធនាគារចិន Bank of China ដែលមានទីតាំងក្នុងអគារកាណាឌីយ៉ានិងប្អូនស្រីរបស់ខ្លួនដែលមានវ័យ21ឆ្នាំជាបុគ្គលិកធនាគារ Cathay Unitedដោយបូករួមទាំងអ្នកទាំងពីរខាងលើករណីឆ្លងកូវីដ19ក្នុងសហគមន៍បានកើនឡើងដល់ចំនួន19អ្នកហើយគិតត្រឹមព្រឹកថ្ងៃប្រហ័សនេះបើយោងតាមក្រសួងសុខាភិបាលទាំងអគារកាណាឌីយ៉ាដ៏មមាញឹកដែលស្ថិតនៅតាមបណ្ដោយមហាវិថីព្រះមុនីវង្សនិងសាខាធនាគារ Cathay United នៅវិថីសម្ដេចបានត្រូវបិទជាបណ្ដោះអាសន្ននេះបើយោងតាមអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីវិស្យុបារាំងអន្តរជាតិ AFE ផ្នែកកាមេរ៉ាភាសាដែលស្ថិតនៅជាន់ទី21នៃអគារកាណាឌីយ៉ាបានប្រកាសផ្អាកការផ្សាយជាបណ្ដោះអាសន្នកញ្ញាអមរជនាជានិពន្ធនាយិការងនៃវិស្យុបារាំងបាននិយាយប្រាប់ VOA ថាខ្ញុំគាត់ថាវិស្យុបារាំងនឹងឯងហើយយើងអត់អាចផ្សាយទីទីដោយសារតែជាប្រកាសទីយើងអាចចិញ្ចូលមកអបថែទៀតអបថែថាអង្គការយើងបាននឹងអញ្ចឹងយើងប្រកាសថាជាបណ្ដោះអាសន្នរហូតដល់តែគេបាត់វិញបុគ្គលិកមួយរូបនៃធនាគារចិនដែលសុំមិនបញ្ចេញឈ្មោះដោយសារមិនមានការអនុញ្ញាតឲ្យនិយាយជាមួយសារព័ត៌មានបានឲ្យដឹងថាផ្នែកផ្សេងទៀតនៃធនាគារបានដឹងថាបុរសវ័យ23ឆ្នាំរូបនេះមានជាប់ពាក់ព័ន្ធនឹងចង្កោមនៃការសង្ស័យថាអាចឆ្លងនិងបានធ្វើការលើរឿងនេះប្រមាណថ្ងៃមកហើយបុគ្គលិករូបនេះបានប្រាប់ VOA ថាលោកនៅតែបន្តមកធ្វើការមកដល់ព្រឹកថ្ងៃប្រហ័សនេះនៅជាន់ផ្សេងពីបរោះវិញ23ឆ្នាំដែលបម្រើការនៅជាន់ទី1និងជាន់ទី2នៃអគារកាណាឌីយ៉ាបុគ្គលិករូបនេះមានប្រសាសន៍ក្នុងន័យដើមយ៉ាងដូចនេះថាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំនៅផ្នែកផ្សេង
ខ្ញុំទើបនឹងដឹងនៅព្រឹកនេះទេយើងមានការធ្វើតេស្តមិនអត់ទេថ្ងៃរសៀលនឹងក្រសួងក៏ចុះមកធ្វើតេស្តដោយផ្ទាល់ជាធម្មតាក្រសួងសុខាភិបាលតែងប្រមូលលទ្ធផលនៃការធ្វើតេស្តពេញមួយថ្ងៃសរុបទៅប្រកាសនៅព្រឹកថ្ងៃបន្ទាប់លោកទឹមវរានាយកប្រតិបត្តិគណៈកម្មាធិការសម្របសម្រួលសកម្មភាពសុខភាព HACC បានប្រាប់ VOA ថាអាជ្ញាធរគប្បីផ្ដល់ព័ត៌មានឲ្យចំហនឹងរហ័សក្នុងការទប់ទល់កូវីដឆ្លងក្នុងសហគមន៍លើកនេះលោកមានប្រសាសន៍ថាដឹងបានថាមានកង្វះខាតមួយទេចឹងតែបើសិនជាទទួលទៅក៏មុននៅពេលដែលលទ្ធផលចេញថាអ្នកនោះទៀតគឺប្រើទៅតែឆ្លើយតបប្រព័ន្ធចឹងណាបាទឆ្លើយតបប្រព័ន្ធហ្នឹងត្រូវតែប្រាប់ទៅខាងមិញហ្នឹងដើម្បីឲ្យអ្នកដែលស្ងស្ៃឬក៏អ្នកនៅក្នុងអាគារទាំងមូលរួមគ្នាហ្នឹងទៅរៀបចំធ្វើតែចឹងបាទហ្នឹងជាក្នុងទំព័រ Weixin ឬ WeChat ផ្លូវការរបស់ខ្លួនធនាគារចិនដែលគ្រប់គ្រងដោយរដ្ឋចិនបានឲ្យដឹងថាបុគ្គលិកវ័យ23ឆ្នាំរូបនេះនៅបម្រើការជូនអតិថិជន38នាក់មកត្រឹមថ្ងៃសុក្រទី27ខែវិច្ឆិកាសប្តាហ៍មុនអ្នកនាំពាក្យក្រសួងសុខាភិបាលវេជ្ជបណ្ឌិតអវ៉ាន់ឌីនបានបដិសេធមិនផ្តល់អត្ថាធិប្បាយដោយថាជាប់ប្រជុំក្រសួងសុខាភិបាលបានប្រកាសថាបរិសុទ្ធវ័យ23ឆ្នាំរូបនេះបានប៉ះពាល់ជាមួយនឹងស្ត្រីវ័យ36ឆ្នាំដែលត្រូវបានរកឃើញថាមានផ្ទុកវីរុសជំងឺ COVID-19 កាលពីថ្ងៃទី29ខែវិច្ឆិកាអាជ្ញាធរកម្ពុជាកំពុងទប់ទល់នឹងការឆ្លងចូលសហគមន៍លើដំបូងនៃ COVID-19 រហូតមានការបិទសាលារៀនទូទាំងប្រទេសនិងហាមឃាត់ការជួបជុំលើសពី20នាក់នៅភ្នំពេញនិងខេត្តសៀមរាបទៀតផងចាប់តាំងពីផ្ទុះព្រឹត្តិការណ៍ឆ្លងក្នុងសហគមន៍ដំបូងកាលពីថ្ងៃទី28ខែវិច្ឆិកាមកមានមនុស្សជិត 10,000 នាក់ហើយដែលត្រូវបានធ្វើតេស្តក្នុងនោះមាន19នាក់វិជ្ជមានរីកាបេរិទ្ធនីភ្នំពេញខ្ញុំអូនឆេងប៉ VOA សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្ដាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងៗរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012-5151-94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakhmer ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើង khmer.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណសេចក្តីស្នើច្បាប់សន្តិសុខដ៏ចម្រុងចម្រាសមួយដែលកំពុងរងការតវ៉ាពីអ្នកកសែតនិងអង្គការសិទ្ធិមនុស្សត្រូវបានអនុម័តដោយសភាជាន់ទាបនៃប្រទេសបារាំងលោក Nicolas Pinault ជូនសេចក្តីរាយការណ៍ពីទីក្រុងប៉ារីហើយលោកសឹងសុផាតជូនសេចក្តីប្រាយសម្រួលដូចតទៅសំណើច្បាប់សន្តិសុខសកលគឺជាប្រធានបទដ៏ក្តៅគគុកមួយសម្រាប់អាជ្ញាធរបារាំងនៅក្នុងរយៈពេលប៉ុន្មានសប្តាហ៍ចុងក្រោយនេះសំណើច្បាប់នេះបានធ្វើឲ្យមានការតវ៉ានៅតាមដងផ្លូវនិងមានការរិះគន់យ៉ាងខ្លាំងពីប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសិទ្ធិមនុស្សដែលបានចោទប្រកាន់រដ្ឋាភិបាលរបស់លោកប្រធានាធិបតីអេម៉ានូអែលម៉ាក្រុងអំពីការជំរុញឲ្យមានវិធានការរដ្ឋបិទសេរីភាពដែលស្រដៀងទៅនឹងប្រទេសដែលនៅមានប្រព័ន្ធប្រជាធិបតេយ្យទន់ខ្សោយសំណើច្បាប់នេះមានគោលបំណងធ្វើឲ្យប្រសើរឡើងនៅបទបញ្ញត្តិសម្រាប់ការប្រើប្រាស់ drone និងម៉ាស៊ីនថតបំពាក់នៅលើកងកម្លាំងសន្តិសុខសំណើច្បាប់នេះក៏បានបង្កើតវិធានថ្មីសម្រាប់ក្រុមហ៊ុនសន្តិសុខឯកជននិងសិទ្ធិពិសេសថ្មីសម្រាប់ប៉ូលីសមូលដ្ឋានប៉ុន្តែសកម្មជនសិទ្ធិមនុស្សមួយចំនួនមានក្តីបារម្ភអំពីខ្លឹមសារមួយចំនួននៃច្បាប់នេះលោក Nicolas Grammeier ជានាយកកម្មវិធីនៅក្នុងប្រទេសបារាំងរបស់អង្គការ Amnesty International La loi sécurité globale a été adoptée hier par l'Assemblée nationale. លោកបាននិយាយថាវាជាក្តីបារម្ភថាខ្លឹមសារច្បាប់នេះនឹងធ្វើឲ្យមានការឃ្លាំមើលខ្លាំងទៅលើប្រជាជនដោយការបំពាក់ម៉ាស៊ីនថតនៅលើមន្ត្រីប៉ូលីសនិងការប្រើប្រាស់ drone ដើម្បីតាមដានជនជីវិលនៅក្នុងពេលបាតុកម្ម
អង្គការក្រៅរដ្ឋាភិបាលរួមទាំងអង្គការអ្នកសារព័ត៌មានគ្មានព្រំដែន Reporters Without Borders ដែលជាអង្គការតស៊ូមតិសម្រាប់សេរីភាពសារព័ត៌មានបានបង្ហាញពីក្តីបារម្ភចំពោះច្បាប់នេះជាពិសេសគឺមាត្រា24ដែលកំណត់ថាជាបទល្មើសព្រហ្មទណ្ឌសម្រាប់បុគ្គលណាដែលចែកចាយរូបភាពដែលអាចប៉ះពាល់ដល់បូរណភាពរាងកាយឬផ្លូវចិត្តរបស់មន្ត្រីប៉ូលីសនេះបើយោងទៅតាមអត្ថបទនៃសំណើច្បាប់នេះបុគ្គលដែលត្រូវបានរកឃើញថាមានទោសអាចនឹងជាប់ពន្ធនាគារ1ឆ្នាំឬរងការពិន័យរហូតដល់ $53,000នៅក្នុងការរិះគន់ដ៏កម្រមួយគណៈកម្មការអឺរ៉ុបបានប្រកាសនៅដើមសប្តាហ៍មុនថាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានត្រូវតែអាចធ្វើការបានដោយសេរីលោក Jean Castex នាយករដ្ឋមន្ត្រីបារាំងបានលើកឡើងពីក្តីបារម្ភទាំងនេះនៅក្នុងសន្ទរកថាមួយទៅកាន់អ្នកតំណាងរាស្ត្របារាំងកាលពីខែវិច្ឆិកាIl n'a jamais été dans les intentions du gouvernement de porter atteinte à la liberté de la presse. Lucas Tess បានថ្លែងថា រដ្ឋាភិបាលមិនដែលចង់រឹតបន្តឹងសេរីភាពសារព័ត៌មានឬសេរីភាពនៃការបញ្ចេញមតិនោះទេ យោងតាមលោកនាយករដ្ឋមន្ត្រីបារាំងរូបនេះមិនមានបុគ្គលណាម្នាក់ត្រូវបានរារាំងមិនឲ្យថតនិងចែកចាយវីដេអូពាក់ព័ន្ធទៅនឹងប៉ូលីសនោះទេ Lucas Tess បាននិយាយថាមាត្រា24មានបំណងការពារកងកម្លាំងសន្តិសុខអ្នកធ្វើការនៅក្នុងវិស័យសារព័ត៌មានបារាំងនៅតែមានការព្រួយបារម្ភហើយពួកគេជាច្រើនជឿថាសំណើច្បាប់នេះនឹងរារាំងពួកគេមិនឲ្យរាយការណ៍អំពីករណីរំលោភបំពានរបស់ប៉ូលីស Depuis 2 ans au moins, il ne se passe quasiment aucune manifestation sans que des journalistes soient entravés. លោកក្រាម៉ាយើនិយាយថាអ្នកកសែតមានការលំបាកនៅក្នុងការរាយការណ៍អំពីបាតុកម្មតវ៉ានានានៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះលោកបាននិយាយថាជាមួយនឹងច្បាប់នេះផ្ទុយនឹងអ្វីដែលរដ្ឋាភិបាលបារាំងបានលើកឡើងអ្នកកសែតឬប្រជាជនណាម្នាក់អាចនឹងមានបញ្ហាប្រសិនបើពួកគេរាយការណ៍ថតឬចែកចាយវីដេអូពាក់ព័ន្ធទៅនឹងប៉ូលីសលោកក្រាម៉ាយើនិយាយថាលោកព្រួយបារម្ភថាច្បាប់នេះនឹងបើកផ្លូវឲ្យមាននីតិវិធីតាមទំនើងចិត្តរបស់កងកម្លាំងសន្តិសុខប្រតិសភិបារាំងនឹងបោះឆ្នោតទៅលើសំណើច្បាប់សន្តិសុខសកលនេះនៅក្នុងខែមករាខាងមុខលោកកាស្តិកបានសន្យាថាលោកនឹងស្នើសុំឲ្យតុលាការជាន់ខ្ពស់បារាំងពិនិត្យមើលហើយអាចប្រឆាំងនឹងច្បាប់នេះពីរដ្ឋធានី Washington ខ្ញុំសង្សុផាត VOA